គេបញ្យល់ទេ ខ្ញុំញាតិញោមទីទេយល់ដូចគ្នាអត់ដាក់ចឹង បានន័យថាសមនស្សវេទនាខាងក្នុងគឺក្នុងខ្លួនយើងណាញោមគ្រាន់តែជាវេវេទនាប៉ុន្តែដល់យើងចម្រើនយើងមិនថាក្នុងខ្លួនយើងទេយើងគ្រាន់ថាសមនស្សវេទនាខាងក្នុងគ្រាន់តែជាវេវេទនាណាញោមអូហើយខាងក្រៅមកខាងក្រៅអ្នកដតីណាញោមខាងក្រៅគឺក្នុងខ្លួនអ្នកដតីគឺគាត់នៅបញ្យល់ឯណាក្នុងខ្លួនអ្នកដតីគ្រាន់តែគ្រាន់តែជាវេទនា យើងយកទៅកូនមើលមើលសភៅគ្រាន់តែជាវេទនាវាយម៉ែបន្តិចមើលណាវាយម៉ែវាឪអាហ្នឹងវាបើយើងសរសេរវាច្រើនតែយើងដាក់បញ្ចូលគ្នាទៅវាវាស្រួលវាឆាប់ចប់អញ្ចឹងគឺសំណោះសវេទនាជាអនាគតដែលមិនទាន់មកដល់គ្រាន់តែជាវេទនាអញ្ចឹងទៅ សំណោះសវេទនាជាបច្ចុប្បន្នដែលកំពុងកើតគ្រាន់តែជាវេទនាប៉ុន្តែពេលវាកំពុងកើតយើងមិនបាច់ដាក់ថាជាបច្ចុប្បន្នទេអញ្ចឹងញោមសំណោះសវេទនាគ្រាន់តែជាវេគ្រាន់តែជាវេទនាតែដែលវាកំពុងកើតហ្នឹងណាញោមណាយើងមិនបាច់ថាជាបច្ចុប្បន្នដែលកំពុងកើតក៏បានដែរមិនដាក់ទេប៉ុន្តែយើងគ្រាន់តែអត្ថាធិប្បាយទៅតាមមេតិការបស់ធម៌អញ្ចឹងដល់ពេលដែលយើងសុខស្រួលតែកំពុងតែសុខស្រួលយើងគ្រាន់តែធ្វើទុកញឹកថាគ្រាន់តែជាវេគ្រាន់តែជាវេទនាអញ្ចឹងឯងដែលកំពុងប្រកបហ្នឹងខ្ញុំកំពុងតែឈឺអញ្ចឹងទុកឈឺចង្កេះអញ្ចឹងណាឈឺចង្ទុក្ខវេទនាគ្រាន់តែជាវេគ្រាន់តែជាវេទនាអញ្ចឹងទៅអង្គុយអង្គុយសមាធិអន់ចិត្ត អឺកូនស្រីឲ្យអញ្ចឹងទៅនឹកឃើញកូនស្រីឲ្យក៏អន់ចិត្តអញ្ចឹងអន់ចិត្តហ្នឹងគ្រាន់តែជាវេគ្រាន់តែជាវេទនាអញ្ចឹងទៅញាតិញោមមើលយល់អត់អាត្មាថាអញ្ចឹងយល់អត់បានន័យថាសំណោះសវេទនាជាអនាគតដែលមិនទាន់មកដល់គ្រាន់តែជាវេទនាសុខវេទនាជាអនាគតដែលមិនទាន់មកដល់គ្រាន់តែជាវេទនាទុក្ខវេទនាជាអនាគតដែលមិនទាន់មកដល់គ្រាន់តែជាវេវេទនាឯទៀតទោមនស្សវេទនាជាអនាគតដែលមិនទាន់មកដល់គ្រាន់តែជាវេទនាអញ្ចឹងទៅទោមនស្សវេទនាដែលជាអនាគតដែលមិនទាន់មកដល់គ្រាន់តែជាវេទនាឧបេក្ខាវេទនាជាអនាគតដែលមិនទាន់មកដល់គ្រាន់តែជាវេទនាអញ្ចឹងទៅណាញោមអូ អានោះមានគឺក្នុងចិត្តឆ្ងាយបានហោះ អឺដល់ពេលខាងក្នុងអីវិញវាវាអធិប្បាយផ្សេងទៅទៀតអញ្ចឹងញោមខាងក្រៅអ្នកដតីណាញោមវេទនាក្នុងអ្នកដតីយល់យល់អត់ណាដូចឃើញគេយំគេកំពុងអីពេលឃើញគេយំគេកំពុងអីញោមកំពុងតែទុក្ខវេទនាហើយណាញោមអរសូត្រតិតា សោមនស្សវេទនាជាអតីតាំងដែលកន្លងទៅហើយគ្រាន់តែជាវេទនាសុខវេទនាដែលកន្លងទៅហើយគ្រាន់តែជាវេទនាទុក្ខវេទនាជាអតីតាំងដែលកន្លងទៅហើយគ្រាន់តែជាវេទនាវេទនាជាអតីតាំងដែលកន្លងទៅហើយគ្រាន់តែជាវេទនាឧបេក្ខាវេទនាជាអតីតាំង ដែលកន្លងទៅហើយ គ្រាន់តែជាវេទនាសោមនស្សវេទនាជាអនាគតដែលកន្ដែលមិនតាន់មកដល់គ្រាន់តែជាវេទនាសុខវេទនាដែលមិនតាន់មកដល់គ្រាន់តែជាវេទនាទុក្ខវេទនាជាដែលមិនតាន់មកដល់គ្រាន់តែជាវេទនាទោមនស្សវេទនាជាអនាគតដែលមិនតាន់មកដល់ខាវេទនាជាអនាគតដែលមិនតាន់មកដល់គ្រាន់តែជាវេទនាសោមនស្សវេទនាជាបច្ចុប្បន្នជាវេទនាហវេទនាជាបច្ចុប្បន្នដែលកំពុងកើតគ្រាន់តែជាវេទនាទុក្ខវេទនាជាបច្ចុប្បន្នគ្រាន់តែជាវេទនាទោមនស្សវេទនាជាបច្ចុប្បន្នដែលកំពុងកើតគ្រាន់តែជាវេទនាជាបច្ចុប្បន្នដែលកំពុងកើតគ្រាន់តែជាវេទនាឧបេក្ខាវេណានស្សវេទនាខាងក្នុងគ្រាន់តែជាវេទនាតនាខាងក្នុងគ្រាន់តែជាវេទនាតនាខាងក្នុងគ្រាន់តែជាវេទនាទោមនស្សវេទនាខាងក្នុងគ្រាន់តែជាវេទនាខាងក្នុងគ្រាន់តែជាវេទនាសោមនស្សវេទនាខាងក្រៅគ្រាន់តែជាវេទនាតនាខាងក្រៅគ្រាន់តែជាវេទនាទុក្ខវេទនាខាងក្រៅគ្រាន់តែជាវេទនាហើយគ្រាន់តែជាវេទនាខាវេទនាខាងក្រៅតែជាវេទនា នេះកាត់បន្ថយការសរសេរ ក៏កាត់បន្ថយអញ្ចឹងញោមប៉ុន្តែញោមផ្សេងផ្សេងនឹងយល់អត់ ញោមផ្សេងផ្សេងយល់អត់បើយល់អត់ទាំងអស់ បើញោមរៀនធ្លាប់រៀនសាលាយល់អញ្ចឹងញោមបើធ្លាប់ទេប្រហែលជាអត់យល់បើអូញាតិញោមចាស់ចាស់មិនយល់ក៏បានចាំតែរូបមិនទៀងជាទុកជាអនត្តាទៅបានណាញោមណាហ្នឹងហើយវេទនាមិនទៀងជាទុកអនត្តាទៅបានហើយពេលឈឺចង្កេះមិនទៀងជាទុកជាអនត្តាឈឺចង្កេះមិនមែនរបស់អញមិនមែនជាអញមិនមែនជាខ្លួនរបស់អញទេអញ្ចឹងញោមទុក្ខវេទនាមិនមែនរបស់អញមិនមែនជាអញមិនមែនជាខ្លួនរបស់អញទេអញ្ចឹងញោមគិតរឿយៗណាញោមបើញោមស្រាប់ស្រាប់ទៅយកបនិស័យបើមិនយល់បើបើអត់យល់យកបនិស័យនឹងតើអ្នកធ្លាប់រៀនផ្លូវលោកបានជ្រៅចេះដែរបានឆាប់យល់ដែរវេទនាជាអតីតមានដូរគ្នាបានតាញោមខ្ញុំចង់ឈរទៅមិនអីអត់អីទេអត់អីទេឈរម៉ានអ្នកក៏បានដែរញោមញាតិញោមនៅចង់ឈរក៏ឈរទៅឥឡូវអរារិកវេទនាណាញោមអរារិកវេទនាវេទនាគ្រុឌគ្រាតណាញោមវេទនាគ្រុឌគ្រាតវេទនាជាអកុសលគ្រាន់តែជាវេគ្រាន់តែជាវេទនា អឡារិកវេទនាវាមានច្រើនណាស់នេះអឡារិកវេទនាជាអកុសលហៅថាអឡារិកវេទនា នៅបីដកលេខ80 បើ80វេទនាជាកុសលនិងអព្យាក្រឹតជាសុខុមវេទនា វេទនាជាអកុសលឡើយខាងវេទនាគ្រុឌគ្រាតណាញោមវេទនាគ្រុឌគ្រាតសរសេរមិនឲ្យញោមមើលយល់បើសរសេរមើលទៅមើលអត់យល់ ឥឡូវយើងដាក់ថាវេទនីអោឡារិកវេទនីណាញោមអោឡារិកវេទនីវេទនាក្រោតគ្រាតណាញោមវេទនាក្រោតគ្រាត វេទនាជាអកុសលណាញោមជាអកុសលវេទនាជាអកុសលគ្រាន់តែជាវេគ្រាន់តែជាវេទនាអញ្ចឹងណាញោមដាច់ជើងដាច់ដៃអស់គ្រាន់តែជាវេទនា អាហ្នឹងវេទនាគ្រុឌគ្រាតណាញោមអីទៀតវេទនាជាកុសលនិងអកុសលវេទនាជាកុសលនិងអកុសលវេទនាជាកុសលនិងអកុសលគ្រាន់តែជាវេទនាអានេះជាវេទនាអានេះរបៀបវាធ្វើឲ្យកើតបញ្ញាច្រើនណាញោមព្រះសម្មាសម្ពុទ្ធសម្ដែងឲ្យយើងកើតបញ្ញាច្រើនយើងបង្អោនទៅបែបណាបញ្ញានោះវាកើតឡើងតាមនឹងបើយើងមិនទាន់ស្ងប់ចឹងវាមិនកើតទេវេទនាជាទុក្ខគ្រាន់តែជាវេទនាអញ្ចឹងញោមបើមាននឹង5ហ្នឹងអើវាមានមាននឹងមាននឹងមានមាននឹង5មាននេះតែញោមមាន ដល់ពេលកុសលមានតែ2មានតែ3 វេទនាជាទុក្ខ កុសលមានតែ2មានតែ2ណា វេទនាជាទុក្ខគ្រាន់តែគ្រាន់តែជាវេទនាវេទនាប្រែថាម៉េចញោមប្រែថាសោយអារម្មណ៍ការសោយអារម្មណ៍ចឹងញោមវេទនាវេទនាហ្នឹងប្រែសោយអារម្មណ៍ វេទនាគឺលំបាកលំបាន បើយើងយកន័យថាលំបាក លំបាកលំបាន វេទនាជាទុក្ខវេទនាជាសុខនិងទុក្ខតែយើងយកមកប្រើវេទនាណាខ្ញុំខ្ញុំមានអារម្មណ៍មិនល្អតែពិតខ្ញុំមានចិត្តមិនល្អជាសុខនិងទុក្ខណាវេទនាជាសុខនិងទុក្ខគ្រាន់តែគ្រាន់តែជាវេទនា ទនាជាសុខទុក្ខនៅក្នុងឱឡារិកវេទនាណាញោមមកដកយកមកបបែកគ្នាវេទនាប្រកបដោយអាសវៈវេទនាប្រកបដោយអាសវៈវេទនាប្រកបដោយអាសវៈអាសវៈមានមានកាមាសវៈកាមាសវៈភវេសវៈភវេសវៈទិដ្ឋាសវៈដាក់ញញោមយល់ផងទៅនេះចាំទៅរកមើលទៀតទៅបើមិនយល់អវិជ្ជាសវៈបើណាបាយពីបីដកមកអវិជ្ជាសវៈអវិជ្ជាសវៈក្រន្តែគ្រាន់តែជាវេទនាអាសវៈនោះបែរតែគ្រឿងហូរគ្រឿងត្រាំមានលោភៈទោសៈមោហៈហ្នឹងណាញោមហៅតាមផ្លូវភ្នែកតិចចំពោះណាត់កាយចិត្តហ្នឹងឯងហូរមិនចេះឈប់ទេរាល់ថ្ងៃហូរឈប់ទៅដល់បានអរហត្តមគ្គអរហត្តផលណាញោមអូស្មាសេមឡងណាវេទនារបស់បុគ្គលអ្នកមិនមានសមាបត្តិគ្រាន់តែជាវេទនាកាមាសវៈសេខុសញោមសេខុសដឹងខុសទថាសវៈខុសរហូតកាមាសវៈញោមសវៈភវេសវៈភភវេភវេភវេសវៈទថាសវៈសវៈអវិជ្ជាសវៈអវិជ្ជាសវៈកាមាសវៈបានថាគ្រឿងហូរឬក៏ថាគ្រឿងត្រាំគឺកាមគ្រឿងត្រាំគឺភពគ្រឿងត្រាំគឺទិដ្ឋិយល់ខុសគ្រឿងត្រាំគឺការមិនចេះមិនដឹងវេទនាមិនប្រកបដោយសមាបត្តិវេទនារបស់បុគ្គលអ្នកមិនមានសមាបត្តិវេទនារបស់បុគ្គលអ្នកមិនមានសមាបត្តិវេទនាវេទនារបស់បុគ្គលរបស់បុគ្គលមិនមានសមាបត្តិណាបានសរសេរទុកហើយស្រួលបាត់ សមាបត្តិហ្នឹងឈានណាញោមអ្នកមានឈានអ្នកចូលសមាបត្តិចូលឈានបើមក8មក4 5បើញោមរៀនអភិធម្មយល់មើលទៅយល់បើអត់រៀនទេអត់យល់បើអត់យល់យើងកំណត់ធម្មតាទៅញោមកន្លែងណាមិនយល់ក៏ទុកទៅញោមក៏កំណត់សុខទុកវេទនាសមនោះទៅប៉ុណ្្នឹងបានពេលសមនោះក៏កំណត់សមនោះទៅពេលសុខក៏កំណត់សុខទៅពេលទុកក៏កំណត់ទុកទៅពេលធម្មតាក៏កំណត់ធម្មតាទៅតែ5ហ្នឹងក៏បានមិនចាំបាច់ក្រោតទៀតមិនបាច់ថោកទៀតអីទេក៏បានដែរ បើយើងអត់ចេះនេះសម្រាប់អ្នកចេះអញ្ចឹង អ្នកចេះគេមានបញ្ញាទលំទលាយជាងយើងពេលគេកំណត់ពេលគេចម្រើនទៅគេចម្រើនបានទលំទលាយជាងអ្នកអ្នកអត់ចេះចឹងញោមនឹងប្រសិនណាជាកើតវិបស្សនាគេទលាយជាងយើងគេមានបញ្ញាទលំទលាយជាងដោយសារគេចេះបរិយ័តច្រើនគេកំណត់ទៅបែបណាក៏បានឧទាហរណ៍គេកំណត់វេទនាទាំង11ពួកចឹងគេកំណត់បានដោយសារគេចេះបើយើងមិនចេះទេយើងគាត់កំណត់ពេលសោមនស្សទៅគាត់តែជាវេទនាពេលសុខវេទនាកើតឡើងគាត់តែជាវេទនាពេលទុក្ខវេទនាកើតឡើងគាត់តែជាវេទនាពេលទោមនស្សកើតឡើងក៏គាត់តែជាវេទនាពេលឧបេក្ខាវេទនាកើតឡើងគាត់តែជាឧបេក្ខាហ្នឹងទៅគាត់តែជាវេទនាចឹងទៅបានប៉ុន្តែនេះសម្រាប់អ្នកចេះទេអ្នកមិនចេះក៏កំណត់បានដែរប៉ុន្តែបែបសង្ខៈបែបផ្សេងមិនបានពិស្ដាសូនវេទនា11ពួកណាញោមគឺតសូត្រទេមិញនៅញោមវេទនាជាអតីតាំងក្រន្តែជាវេទនាវេទនាជាអនាគតក្រន្តែជាវេទនាបច្ចុប្បន្នក្រន្តែជាវេទនាវេទនាខាងក្នុងក្រន្តែជាវេទនាវេទនាខាងក្រៅវេទនាក្រោធគ្រានក្រន្តែជាវេទនាវេទនាល្អិតសុខុមក្រន្តែជាវេទនាវេទនាថោកទាបទនាឧត្តមក្រន្តែជាវេទនាវេទនាក្នុងទីឆ្ងាយក្រន្តែជាវេទនាវេទនាក្នុងទីជិនវេទនាសូត្របាញ់មិញគឺជានាមរូបបរិច្ឆេទញ្ញាណណាញោមបាទញោមឈឺចង្កេះគ្រាន់តែជាវេទនាឈឺដៃគ្រាន់តែជាវេទនាឈឺខ្នងគ្រាន់តែជាវេទនាឈឺក្បាលគ្រាន់តែជាវេទនាអញ្ចឹងញោមបាទឈឺជើងឈឺអីគ្រាន់តែជាវេទនាអញ្ចឹងទៅពេលអង្គុយអន់ចិត្តគ្រាន់តែជាវេទនាអញ្ចឹងទៅតូចចិត្តអន់ចិត្តអីហ្នឹងគ្រាន់តែជាវេទនាវាមិនមែនជាយើងអញ្ចឹងញោមកាលណាយើងឃើញអញ្ចឹងរឿយៗទៅយើងអាចគេចចេញអំពីបាបអកុសលបានប៉ុន្តែញោមពេលអន់ចិត្តអីកុំសម្លឹងទៅបុគ្គលដែលយើងអន់ចិត្តកុំសម្លឹងទៅបុគ្គលដែលយើងអន់ចិត្តសម្លឹងមកពីណាសម្លឹងមកការអន់ចិត្តនឹងឯងកំពុងតែអន់ចិត្តនឹងឯងជឿញោមសម្លឹងមកខ្លួនឯងនឹងឯងកំពុងតែអន់ចិត្តនឹង ញោមអន់ចិត្តស្មើនឹងចិត្តចិត្តញោមអន់ចិត្តញោមអន់ហ្នឹងញោមអន់ចិត្ត ហ្នឹងហើយអន់ចិត្តហ្នឹងកំពុងតែអន់ហ្នឹងឯងកំពុងតែបាបហ្នឹងណាញោមមកពីយើងប្រកាន់ពេកណាញោមតែប្រកាន់ពេកអន់ចិត្តហ្នឹងអញ្ចឹងគឺប៉ុណ្្នឹងសិនហើយញាតិញោមដែលបានបដិបត្តិកន្លងមកហើយនឹងញាតិញោមដែលទៅមកយើងត្រូវសង្កេតពិនិត្យទៅលើកាយយើងបដិបត្តិវិបស្សនាទៅតាមផ្លូវកាយណាញោមតាមផ្លូវភ្នែកយើងបិទផ្លូវត្រចៀកបិទផ្លូវច្រមុះបិទផ្លូវអណ្ដាតបិទផ្លូវចិត្តក៏បិទដែរមើលទៅតាមផ្លូវកាយមួយយ៉ាងបិទតាមផ្លូវចិត្តបានមើលតាមផ្លូវកាយទៅវាមិនសូវខ្វល់ខ្វាយទេណាញោមណាព្រោះផ្លូវចិត្តរឿងច្រើនអញ្ចឹងញោមផ្លូវចិត្តរឿងច្រើនអញ្ចឹងយើងបិទផ្លូវចិត្តមួយយើងមើលតែផ្លូវកាយបានហើយតាមផ្លូវកាយវាមានអីដឹងរឹងអញ្ចឹងញោមដឹងរឹងដឹងទួនដឹងក្តៅដឹងត្រជាក់រឹងដឹងរឹងរឹងជាអីរឹងមិនទៀងជាទុក្ខជាអនត្តាដឹងរឹងមិនទៀងជាទុក្ខជាអនត្តាអញ្ចឹងញោមដឹងទួនមិនទៀងជាទុក្ខជាអនត្តាហើយទួនហ្នឹងក៏មិនទៀងជាទុក្ខជាអនត្តាដែរដឹងក្តៅ មិនទៀងជាទុក្ខជាអនត្តាថ្ងៃមិញក្តៅអត់ខ្ញុំថ្ងៃមិញហើយយើងបានធ្វើទុក្ខអត់មិនទៀងជាទុក្ខជាអនត្តាក្តៅនឹងវាមិនទៀងជាទុក្ខជាអនត្តាដល់ពេលតិចជាក៏មិនទៀងជាទុក្ខជាអនត្តាដឹងតិចក៏មិនទៀងជាទុក្ខជាអនត្តាអញ្ចឹងឲ្យយើងធ្វើទុក្ខក្នុងចិត្តអញ្ចឹងណាញោមពេលញោមឈឺជើងក៏មិនទៀងជាទុក្ខជាអនត្តាឈឺចង្កេះក៏មិនទៀងជាទុក្ខជាអនត្តាអញ្ចឹងឈឺដៃមិនទៀងជាទុក្ខអនត្តាអញ្ចឹងបើពេលសុខក៏មិនទៀងជាទុក្ខជាអនត្តាពេលធម្មតាមិនសុខមិនទុក្ខក៏មិនទៀងជាទុក្ខជាអនត្តាដែរហើយណែនណាណែនណែនក៏មិនទៀងជាទុក្ខអនត្តាតឹងក៏មិនទៀងជាទុក្ខអនត្តាតឹងជើងតឹងដៃតឹងទ្រូងអញ្ចឹងតឹងក្បាលអញ្ចឹងណាញោមមិនទៀងជាទុក្ខជាអនត្តាគឺយើងធ្វើទុក្ខក្នុងចិត្តរឿយៗណាញោមសភាវៈធម៌ណាមួយវាប្រកបទៅតាមផ្លូវកាយគឺយើងធ្វើទុក្ខក្នុងចិត្តថាមិនទៀងជាទុក្ខជាអនត្តានឹងរឿយៗលំោះកើតឡើងក៏យើងធ្វើទុក្ខជាតាមិនទៀងជាទុក្ខជាអនត្តាអញ្ចឹងទៅរសើបកើតឡើងក៏យើងធ្វើទុក្ខក្នុងចិត្តថាមិនទៀងជាទុក្ខជាអនត្តាឬក៏ញាតិញោមពិចារណាថារូបមិនទៀងជាទុក្ខជាអនត្តារូបគឺរាងកាយមិនទៀងជាទុក្ខជាអនត្តាអញ្ចឹងក៏បានឬក៏ញាតិញោមធ្វើទុក្ខចិត្តថាសក់មិនទៀងជាទុក្ខជាអនត្តារោមមិនទៀងជាទុក្ខអនត្តាកញ្ចក់មិនទៀងជាទុក្ខអនត្តាធ្មេញមិនទៀងជាទុក្ខជាអនត្តាស្បែកមិនទៀងជាទុក្ខជាអនត្តាអញ្ចឹងទៅការៈ32អញ្ចឹងគឺយើងមើលនៅក្នុងកាយណាញោមនៅកាយរឿយៗទោះបីថាចិត្តនឹងវាគិតដល់កូនដល់ផ្ទះដល់សម្បែងទាញមកវិញទាញឲ្យមើលនៅក្នុងឲ្យសម្លឹងមើលនៅក្នុងកាយនឹងទៀតណាបើវាកិច្ចចេញពីកាយទាញមកដាក់ក្នុងកាយវិញអញ្ចឹងញោមទាញមកដាក់នៅក្នុងកាយនឹងវិញជាយាមព្រោះនៅក្នុងការចម្រើននឹងវាមានធម៌3ណាញោមការចម្រើននឹងមានធម៌3គឺវាមានអាតាបិគឺការព្យាយាមណាញោមអាតាបិគឺការព្យាយាមព្យាយាមនេះគឺសំដៅដល់សមបទាន4បើយើងនិយាយទៅបានដល់សមបទាន4ប៉ុន្តែយើងយល់ដល់ពាក្យថាព្យាយាមប្រឹងប្រែងទី2គឺបានដល់សតិណាញោមសតិនេះគឺរលឹកណារលឹកសភាវធម៌នៅក្នុងកាយនឹងឯងដែលវាកើតប្រកបទៅតាមផ្លូវកាយនឹងហើយទី3គឺបញ្ញាណាញោមណាប្រកបដោយបញ្ញាអញ្ចឹងយើងរលឹកណានៅសភាវធម៌ដែលវាក្តៅអញ្ចឹងទីហោផងក្តៅអញ្ចឹងរលឹកក្តៅហ្នឹងយើងរលឹកក្តៅថាមិនទៀងជាទុក្ខជាអនត្តាអញ្ចឹងយើងរលឹកក្តៅរលឹកដល់សភាវៈក្តៅហ្នឹងវាជាសតិណាញោមសតិហើយយើងព្យាយាមរលឹកហ្នឹងហើយណាព្យាយាមរលឹកនៅក្នុងហ្នឹងមានការព្យាយាមហើយរលឹកហើយប្រកបដោយបញ្ញាប្រកបដោយបញ្ញាយ៉ាងម៉េចគឺយើងធ្វើទុកក្នុងចិត្តថាហើយក្តៅនឹងវាមិនទៀងជាទុក្ខជាអនត្តាពាក្យថាមិនទៀងជាទុក្ខអនត្តាហ្នឹងវាជាតួបញ្ញាអញ្ចឹងញោមដល់ពេលតួសតិគឺរលឹកក្តៅនឹងឯងអញ្ចឹងញោមហើយដល់ពេលតួព្យាយាមគឺយើងរលឹកហើយរលឹកទៀតណាអញ្ចឹងញោមគឺព្យាយាមរលឹកហ្នឹងឯងណាអញ្ចឹងគេប្រើវិរិយៈសតិនិងបញ្ញាគេហៅអតាបិសតិមាសម្បជានោនោះអតាបិសម្បជានោសតិមានៅពេលដែលគេខ្ចីលុយហើយគេមិនសងក៏យើងព្យាយាមទាដែរអញ្ចឹងញោមព្យាយាមទាប៉ុន្តែបើព្យាយាមទាហើយគេមិនសងក៏យើងពិចារណាថាអញធ្លាប់បោកគេដែរអញ្ចឹងញោមធ្លាប់ខ្ចីលុយគេមកឲ្យគេដែរអញ្ចឹងញោមបើអីមកកណោញោមវាអញ្ចឹងញោមវាមានហេតុបានវាមានផលអញ្ចឹងញោមវាមានហេតុខាងដើមបានវាមានផលខាងចុងអញ្ចឹងញោមឥឡូវយើងមើលណាដូចរឿងអាត្មាអញ្ចឹងអាត្មាកាលនៅគ្រប់គ្រងលោក ពេលយើងបាត់របស់នេះបាត់នោះយើងជឿថាអង្គនេះយកអត់អង្គនេះយកអត់អញ្ចឹងណាញោមដល់ពេលសម័យថ្ងៃមួយទៅបាបនឹងវាឲ្យផលត្រូវគេចោតយើងដែរអញ្ចឹងញោមបើបាបនឹងវាឲ្យផលក្នុងបច្ចុប្បន្នអញ្ចឹងសំបីបាបដែលយើងធ្វើពីអតីតមកក៏វាអាចឲ្យផលក្នុងបច្ចុប្បន្នដែរដូចជាព្រះសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធត្រូវនាងចិញ្ចមាណវិកាចោតព្រះអង្គនោះសួរថាព្រះអង្គធ្វើកម្មអីព្រះអង្គធ្វើកម្មក្នុងបច្ចុប្បន្នឬក្នុងអតីតដែលនាងចិញ្ចាចោតព្រះអង្គថាម៉េចញោមណាថាប្រព្រឹត្តខុសជាមួយនាងអញ្ចឹងណាញោមហ្នឹងហើយមកធ្វើឯងណាសំដែងធម៌ជាមួយបរិស័ទណាអត់មានខ្វល់ខ្វាយរឿងថែរក្សាកដល់យើងទេអញ្ចឹងញោមណាហើយចង្អោលមុខព្រះអង្គទៀតអញ្ចឹងណាអញ្ចឹងក៏ដៅដល់អាសនៈរបស់ព្រះអិនឡើងខ្លួនធ្វើជាកដោយកមកកាត់ចំណងចងធ្វើពោះធ្វើមានកណាញោមហើយក៏ធ្លាក់ត្រូវជើងបែកទៅហ្នឹងហើយហើយបានជានាងចិញ្ចាទៅចោតព្រះអង្គអញ្ចឹងមកពីអីព្រះអង្គធ្វើកម្មអីពីមុនមកពីអតីតមកគឺព្រះអង្គធ្លាប់ចោតគេដែរអញ្ចឹងញោមធ្លាប់មូលបង្កាច់គេដែរនៅក្នុងអបទានមានណាញោមពាក្យ72ណាមានគឺដោយសារកម្មពីអតីតអញ្ចឹងញោមដូចជានាងមាកន្តយាជួលគេជេរព្រះសម្មាសម្ពុទ្ធនៅក្រុងកោសំពីអស់7ថ្ងៃមកពីអីនាងមាកន្តយាណាញោមខ្ញុំដែរស្ដាប់អត់នាងមាកន្តយាដែលជាអគ្គមហេសីរបស់ព្រះបាទឧទ័យអញ្ចឹងញោមខឹងព្រះសម្មាសម្ពុទ្ធណាញោមអញ្ចឹងជួលឲ្យគេជេរ7ថ្ងៃព្រះអនន្តថាបើពិតព្រះអង្គដល់ចំណុចមុនទៅនគរនោះទៅនៅនេះគេជេរព្រះអង្គថាចុះបើទៅនោះគេជេរទៀតទៅនោះទៀតទៅហ្នឹងហើយយើងធ្លាប់ធ្វើពីលើគេមកដែរអញ្ចឹងញោមពីមុនមកសើធ្លាប់ណាញោមតែអត់អីអាត្មាញោមអាត្មាគាត់ស្បែកគាត់នៅស្បែកជើងដឹងប្រហែលគូដូចឆ្កែវាស៊ីណាញោមដូចឆ្កែស៊ីនឹងមកពីអីមកវិជាតិមុនមកធ្លាប់កើតឆ្កែស៊ីស្បែកជើងគេដែរតាមមើលទៅ គ្រូនោះគាត់ពយល់ចឹងដែរខំឆ្កែដែរ មិនได้យើងការពារទេបើខំយើងការពារដែរបើការពារបានក៏ល្អបើការពារមិនបានហ្នឹងមកសារកម្មជាបច្ច័យអញ្ចឹងញោមកម្មជាបច្ច័យហើយមានគ្រប់តែគ្នាញោមមិនអាចគេចផុតទេអញ្ចឹងញោមបើកម្មខ្លះយើងអាចគេចផុតកម្មខ្លះមិនអាចគេចផុតទេដូចជាពពួកញាតិរបស់ព្រះសម្មាសម្ពុទ្ធពពួកញាតិរបស់ព្រះសម្មាសម្ពុទ្ធត្រូវវិឌូដភៈនឹងលើកកងទ័ពទៅសម្លាប់3ដងអញ្ចឹងញោមលើកទី1ព្រះអង្គខាត់ឈ្នះលើកទី2ព្រះអង្គខាត់បានលើកទី3ខាត់អត់បានវិឌូដភៈលើកកងទ័ពទៅសម្លាប់ពពួកសក្យៈនឹងងាប់ពេញនគរអញ្ចឹងញោមសួរតើហេតុអីបានជាវិឌូដភៈលើកកងទ័ពទៅសម្លាប់ពួកសក្យៈដែលជាតកូលរបស់ព្រះសម្មាសម្ពុទ្ធនឹងងាប់លង្កោថាមកអំពីអីមកអំពីបាបពីជាតិមុនពពួកញាតិរបស់ព្រះអង្គនឹងធ្លាប់សម្លាប់ត្រីអញ្ចឹងញោមធ្លាប់ពពុលត្រីដូចយើងសម័យបច្ចុប្បន្នគេធ្វើបុណ្យចាប់ត្រីណាញោមនាំគ្នាចាប់ត្រីសប្បាយហ៎អាហ្នឹងបាបណាញោមបាបធ្ងន់ណាស់ណាដូចពពួកញាតិរបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងសូម្បីពពុទ្ធក៏មិនអាចជួយបានដែរអញ្ចឹងញោម ដូចប្រមូលកលៀនហ្នឹង ដូចគ្នាណាហើយបើញោមមិនទាន់អស់ចិត្តទេញោមមើលសកម្មភាពរបស់ញាតិញោមណាញោមពីមុនមកញោមធ្វើអីខ្លះនៅពេលដែលកម្មនឹងវាឲ្យផលប្រកបញោមទៅសម្លឹងមើលទៅអតីតចឹងញោមតើកម្មនឹងអញធ្វើដែរឬអត់នៅក្នុងបច្ចុប្បន្នហ្នឹងឥឡូវញោមធ្លាប់គេថាឲ្យអត់ហើយញោមធ្លាប់ថាឲ្យគេអត់ធ្លាប់អញ្ចឹងបើន័យថាកម្មហ្នឹងវាឲ្យផលក្នុងបច្ចុប្បន្នអញ្ចឹងព្រមទទួលទៅ ចឹងប៉ុណ្ណាយំណាទៅឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យដឹងធ្លាត់ហើយក្នុងព្រះគុណព្រះធម៌ព្រះសង្ឃព្រះគុណព្រះធម៌ព្រះសង្ឃជាម្ចាស់ទៅនៅដល់ខ្ញុំព្រះករុណាយ៉ាងកញ្ជាកុសលកម្មងកាតាពេងកិរិយ៉ាងនវិចាមនសាតិតសេសុខតាំងកតាំងយេសាតាសញ្ញិណោសញ្ញិណោកតាំងបញ្ញផល្លំមយហੰសាពេភាគិភវន្តតេសុវិតិតាំងតនំបញ្ញផល្លំមយាយេចតាតនជានន្តទេវាទេលោកកម្មយេសត្តាជីវន្តា